នៅព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2024សម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងនៅចំពោះមុខនិស្សិតសាកលវិទ្យាល័យលីមកុកវិញប្រមាណ540នាក់ដែលបានបញ្ចប់ការសិក្សាដោយជោគជ័យថាសម្ដេចត្រូវការមនុស្សនៅក្បែរជាបុគ្គលមានការច្នៃប្រឌិតដើម្បីជួយធ្វើការងារជួយឲ្យប្រទេសជាតិរីកចម្រើនបានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ថាសម្តេចត្រូវការមនុស្សនៅក្បែរជាមនុស្សដែលមានសមត្ថភាពមានឆន្ទៈនិងមានការច្នៃប្រឌិតថ្មីៗដើម្បីជួយធ្វើការងារជួយឲ្យប្រទេសជាតិរីកចម្រើនបានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះនៅព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2024នាឱកាសដែលសម្តេចអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សញ្ញាបត្រជូនដល់និស្សិតសាកលវិទ្យាល័យលីមកុកវិញប្រមាណ540នាក់ដែលបញ្ចប់ការសិក្សាដោយជោគជ័យសម្តេចប្រដ័យហ៊ុនម៉ាណែតបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាទៅហ៊ានយកអ្វីដែលយើងរៀនយកទៅដើម្បីឆ្នៃប្រឌិតបង្កើនប្រសិទ្ធភាពកុំទុកចោលពួកពេលខ្លះដូចខ្ញុំជឹងខ្ញុំក៏ធ្លាប់ធ្វើការឲ្យឆ្នាក់លើហើយខ្ញុំក៏មានជំនួយការខ្ញុំខ្លះជំនួយការខ្ញុំខ្លះគាត់សមត្ថភាពអីគាត់មានឆន្ទៈមានប៉ុន្តែអ្នកខ្លះខ្លាចនៅលើគំនិតថ្មីប៉ុន្តែអ្នកខ្លះធ្វើគាត់ផ្ដល់ឲ្យខ្ញុំដាក់ទៅមួយគាត់ប្រាប់មកវិញពីរបីខ្ញុំរើសមួយហើយអ្នកនេះហើយដែលខ្ញុំចង់បានកុំឲ្យខ្ញុំគិតរហូតជាពិសេសការងារដែលត្រឹមនេះព្រោះខ្ញុំត្រូវការងារធំធំខ្ញុំអត់ត្រូវការគិតគូរអត់ទូចទូចហើយបើខ្ញុំត្រូវការគិតអាទូចទូចនឹងឲ្យគាត់ធ្វើដើម្បីឲ្យខ្ញុំធ្វើប្រធានក្រុមនៃក្រុមនោះគ្រាន់តែក្រុមតែបើគាត់ចេះច្នៃប្រឌិតគាត់លើកយោបល់គាត់មាន creative នឹងឲ្យយើងចង់បានដោយសារគាត់ហ៊ានអ្នកផ្សេងទៀតអាចមានដែរតែគាត់ថាខ្ញុំលើកទៅខ្លាចជាងគេខ្លាចគ្នាឯងខ្លាចគេថាយើងចេះយើងចោះយកមុខយកមាត់ខ្លាចជាងគេខ្លាចអឺទៅអ្នកខ្លាចអត់ខ្លាចមេខ្លាចគ្នាអីតែស្អីយើងលើកចបល់ច្រើនពេកខ្លាចគេថាបើអញ្ចឹងយើងអត់ទៅទេត្រូវហ៊ានហើយត្រូវជួយគ្នាគ្រប់គ្រងគ្នាខ្ញុំសូមលើកទឹកចិត្តឲ្យអ្វីដែលយើងរៀនបន្ថែមយកចំណេះពីក្រៅដើម្បីយកទៅកន្លែងការងាររបស់យើងកន្លែងសូម្បីតែយើងជា business ខ្លួនឯងក៏យើងអាចimplement ដើម្បីយើងយកទៅច្នៃប្រឌិតព្រោះយើងត្រូវការប្រកួតប្រជែងហើយវិស័យឯកជនរបស់យើងត្រូវការប្រកួតប្រជែងមិនមែនតែក្នុងស្រុកទេត្រូវការ standard អញ្ចឹងបានកន្លងទៅគេមានចែកពានរង្វាន់អាស៊ានពានរង្វាន់កន្លែងខ្លះពិភពលោកផលិតផលដែលខ្មែរផលិតផលដែលខ្មែរដាំកម្មវិធីដែលកូនខ្មែរធ្វើគេប្រកួតប្រជែងអាដឹងដែលយើងធ្វើនេះហើយគឺជាបទពិសោធន៍ដែលយើងធ្វើការនៅរៀនសូត្រដូចគ្នាពេលខ្លះ project creative project គឺថា project ដែលឲ្យជាក្រុមគេឲ្យតែប្រធានបទទេហើយខ្ញុំឃើញប្រព័ន្ធរៀនសូត្រនេះតាំងពីក្មេងៗឡើងបណ្ដោះបណ្ដាលគ្រូឲ្យថាឥឡូវសិស្សថ្នាក់ទី1សរសេរពីបរិស្ថានអញ្ចឹងគេឲ្យសិស្សជាបុគ្គលឬជាក្រុម2-3នាក់ដើម្បី
ជជែកគ្នាឲ្យឡើងប្រធានបទយើងមើលច្រើននេះគឺជាអ្វីដែលឲ្យខ្ញុំសុំឲ្យខាងស្ថាប័នទីមួយលើកទឹកចិត្តនៅក្នុងការបើកច្រកឲ្យការគិតគូរជួយគិតជួយធ្វើដើម្បីយើងអភិវឌ្ឍរួមគ្នានៅតាមសកលវិទ្យាល័យខ្ញុំជឿថាសាស្ត្រាចារ្យច្រើនគាត់មានបទពិសោធន៍ពង្រៀនផងគាត់មានគំនិតនៅក្នុងការលើកច្រៃប្រឌិតទាញយកបន្ថែមអញ្ចឹងទាំងសាស្ត្រាចារ្យទាំងសិស្សការជ្រៀតចូលការទាញយកផលដើម្បីចែកទៅក្នុងសង្គមគឺត្រូវការនវានុវត្តន៍ជាប្រចាំការវិវត្តជាប្រចាំហើយមូលដ្ឋានធនធានមនុស្សយើងត្រូវរស់រវើកកុំជាមនុស្សតកដែលខ្ញុំចាំឯដល់មុំសំគាត់ប្រទេសនីមកុំធ្វើមនុស្សតកយើងត្រូវរស់រវើកបាទហើយរស់រវើកទៅភាពជឿជាក់និងភាពក្លាហានទើបយើងប្រទេសយើងរីកចម្រើនបានយើងបើកឱកាសតែប្រគួតប្រជែងសម្តេចថាប្រដីហ៊ុនម៉ាណែតបានបន្ថែមថាបុគ្គលមានការច្នៃប្រឌិតគឺជាមនុស្សដែលសម្តេចចង់បានហើយបើមានអ្នកខ្លះមានច្នៃប្រឌិតដែរតែចេះតែខ្លាចនេះខ្លាចនោះគឺមិនទៅមុខនោះទេគឺត្រូវតែចេះជួយគ្នាផ្តល់យោបល់ឲ្យគ្នាចេះគាំទ្រគ្នាទើបអាចបន្តដំណើរទៅមុខរួចបានសម្តេចថាប្រដីហ៊ុនម៉ាណែតក៏បានលើកទឹកចិត្តឲ្យបុគ្គលគ្រប់រូបយកអ្វីដែលបានរៀនពីខាងក្រៅយកទៅអនុវត្តនៅកន្លែងធ្វើការនិងបង្កើតជាគំនិតច្នៃប្រឌិតថ្មីថ្មីដើម្បីធ្វើការប្រគួតប្រជែងសម្តេចបានស្នើឲ្យស្ថាប័ននីមួយៗលើកទឹកចិត្តក្នុងការបើកច្រកឲ្យមានការជួយគិតជួយធ្វើដើម្បីរួមគ្នាជួយអភិវឌ្ឍហើយដើម្បីឲ្យមានការជ្រៀតចូលនិងទាញផលប្រយោជន៍ជូនដល់សង្គមគឺត្រូវតែមានការធ្វើនវានុវត្តន៍និងការអភិវឌ្ឍជាប្រចាំផងដែរសម្តេចថាប្រដីហ៊ុនម៉ាណែតបានបញ្ជាក់ដែរថាមូលដ្ឋានធនធានមនុស្សគឺត្រូវតែមានភាពរស់រវើកកុំជាមនុស្សតកហើយភាពរស់រវើកនោះទៀតគឺត្រូវតែមានទាំងភាពជឿជាក់និងភាពក្លាហានទើបជួយឲ្យប្រទេសយើងអាចរីកចម្រើនបាន